Today ISP get connected ចាប់ខ្លួនលោកផ្កាយមួយនៅភរិយាករណីបោកលុយប្រជាពលរដ្ឋនៅស្រុកបាធាយបាទអញ្ចឹងយ៉ាងណានោះសូមតាមដានទាំងអស់គ្នាបាទលោកខួនសវណ្ណមន្ត្រីយោធាផ្កាយមួយមានតួនាទីជានាយរងអធិការដ្ឋាននៃអគ្គបញ្ជាការនិងប្រពន្ធរបស់ខ្លួនត្រូវបានកងរាជវរហ័ត្ថលើផ្ទៃប្រទេសចាប់ខ្លួនក្រោមពាក្យបណ្ដឹងរបស់ប្រជាពលរដ្ឋជាច្រើនអ្នករស់នៅស្រុកបាធាយខេត្តកំពង់ចាមដោយប្តឹងពីអ្នកប្តីប្រពន្ធថាបានឆបោកលុយពួកគាត់រាប់ម៉ឺនដុល្លារថ្លៃរត់ការឲ្យកូនចៅរបស់ពួកគេបានចូលបម្រើការងាររដ្ឋបានដូចជាទាហានប៉ូលីសនិងគ្រូបង្រៀនជាដើមបាទយោងតាមមន្ត្រីជាន់ខ្ពស់នៅកងរាជវរហ័ត្ថផ្ទៃប្រទេសបានដឹងថានៅយប់ថ្ងៃទី23ខែមេសាឆ្នាំ2019គឺថាលោកឧត្តមសេនីយ៍ខួនសវណ្ណនិងភរិយាឈ្មោះត្រីណាតបាទត្រូវបានចាក់ខ្លួនមែនបាទបាទប្រភពបានអះអាងថាគាត់ខ្លួនគឺថាកំពុងតែធ្វើការសួរនាំតាមផ្លូវច្បាប់បាទសូមបញ្ជាក់ថាប្រជាពលរដ្ឋជាច្រើនអ្នកបានចាញ់បោកចាប់ពី3500រហូតដល់7500ដុល្លារទៅលើបុគ្គលទាំងពីរអ្នកប្តីប្រពន្ធនេះដើម្បីឲ្យពួកគេបានកូនចៅរបស់ខ្លួនចូលបម្រើជានគរបាលជាទាហានជាកងរាជវរហ័ត្ថជាគ្រូបង្រៀនជាដើមបាទទោះបីជាទឹកប្រាក់មិនបានបញ្ជាក់ពិតយ៉ាងណាក៏ដោយប៉ុន្តែនៅចន្លោះនោះគឺថាមានអាចមានពី10ទៅ20ម៉ឺនដុល្លារឯណោះព្រោះថាអ្នកចាញ់បោកនៅឯស្រុកបាធាយមានច្រើនណាស់បាទយោងតាមប្រភពព័ត៌មានបាទដឹងថាប្រជាពលរដ្ឋជាច្រើនអ្នកធ្លាក់ខ្លួនបាទចាញ់បោកនៅអ្នកខ្លះខ្ចីបុលគេយកទៅឲ្យប្តីប្រពន្ធពាក់នេះដើម្បីសង្ឃឹមថាកូនចៅរបស់គេបានចូលក្របខ័ណ្ឌទៅតាមអ្វីដែលការសន្យានិងការរំពឹងទុកបាទអញ្ចឹងព័ត៌មាននេះគឺថាកន្លងមកលោកស្រីត្រីភិបនេះត្រីណាតនេះគាត់អះអាងថាគាត់ជាមន្ត្រីជាន់ខ្ពស់នៅក្រសួងមហាផ្ទៃបាទហើយពេលខ្លះគាត់យកអំណោយទៅចែកជូននៅប្រជាពលរដ្ឋនៅស្រុកបាធាយនោះបាទដោយតាំងខ្លួនថាគាត់អាចស្គាល់អ្នកធំបានបើអ្នកណាចង់ឲ្យកូនចៅចូលធ្វើប៉ូលីសធ្វើទាហានធ្វើគ្រូបង្រៀនធ្វើ PM អីហ្នឹងតាមរយៈគាត់ទៅបាទបង់លុយឲ្យគាត់រត់ការឲ្យទៅតែពីចាប់ពី3500រហូតដល់មានអ្នកខ្លះនោះចំណាយដល់7500ដុល្លារនោះបាទដោយសារគេម្នាក់ជឿទុកចិត្តថាពួកគាត់ឃើញប្តីរបស់គេជាឧត្តមសេនីយ៍ហើយគាត់ក៏ជាមន្ត្រីថ្នាក់ខ្ពស់ក្រនបាដែរនៅក្រសួងមហាផ្ទៃអញ្ចឹងហើយក៏ប្រជាពលរដ្ឋមានការទុកចិត្តបាទប៉ុន្តែការឲ្យលុយហើយស្រាប់តែស្ងាត់ទៅស្ងាត់ទៅបាទអញ្ចឹងហើយបាទប្រជាពលរដ្ឋនាំគ្នាដាក់ពាក្យបណ្ដឹងទៅស្នងការនគរបាលខេត្តកំពង់ចាមដើម្បីឲ្យមានប្រតិបត្តិការតាមផ្លូវច្បាប់ប៉ុន្តែប្រភពនេះបានឲ្យដឹងថាខាងក៏ឬផាត់ទៅផ្ទៃប្រទេសបានខាត់ខ្លួនទៅវិញបាទអញ្ចឹងមិនដឹងថាតើរហូតដល់ពេលនេះទីអ្នកប្តីប្រពន្ធត្រូវបានគេចាត់ការបែបណាឬបញ្ជូនមកតុលាការបែបណាយើងអត់ទាន់បានដឹងទេលោកវុតបាទលោកជីតាតាមលោកខួនសវណ្ណនេះតាមកពិតប្រវត្តិគាត់មិនល្អនៅភូមិចន្ទគរីសង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតខេត្តបាជ័យមានជ័យមួយដែរបាទយើងបានធ្លាប់ផ្សព្វផ្សាយភ្នាក់ងារយើងលោកសាមឌីធ្លាប់ផ្ដល់ព័ត៌មានមកលោកខួនសវណ្ណនេះបានខົບខិតជាមួយលោកជិនកំសានជាមួយការភូមិចន្ទគរីនឹងលក់ដីខ្ចលឲ្យលោកពូសិទ្ធសរឿនជាអតីតយុទ្ធជនដែលគាត់មានអាយុដល់70ឆ្នាំជាងណាទិញដីគាត់ជាង1000ដុល្លារគាត់យកដីគេយកមកលក់មួយប្លង់ឲ្យពូសិទ្ធសរឿនក្បាល5បដោយ20ដល់ពេលថ្ងៃក្រោយឡើងម្ចាស់កម្មសិទ្ធិគេឈ្មោះកាមសន្លីទៅយកដីនឹងវិញអញ្ចឹងពូសិទ្ធសរឿនគាត់ត្រូវរើអីវ៉ាន់ចេញមកហើយលោកពូសិទ្ធិរឿនពឹងឲ្យអាជ្ញាធរភូមិអាជ្ញាធរឃុំជួយដំណោះស្រាយឲ្យគាត់តែគេមិនហ៊ានជាមួយលោកខួនសវណ្ណទេតែលោកខួនសវណ្ណហ្នឹងជាឧត្តមសេនីយ៍ត្រីយោធាអញ្ចឹងរឿងហ្នឹងនៅរហូតមកកាលពីមុនចូលឆ្នាំយើងថ្មីថ្មីនេះយើងបានផ្សាយរឿងហ្នឹងលោកខួនសវណ្ណបានឆាតតាក់តងមកអនឡាញយើងប្រហោះកន្លងមកនឹងផ្សាយព័ត៌មាននេះគឺសុំឲ្យលុបព័ត៌មាននេះគាត់នឹងទៅដោះស្រាយក្រោយចូលឆ្នាំឥឡូវរឿងបាបុនវាមិនចាំទៀតក្រោយទេបាទករណីនេះលោកខួនសវណ្ណនិងភរិយាគាត់មិនបោកប្រជាពលរដ្ឋពីម្នាក់ឬក៏មកកន្លែងទេបោកច្រើនកន្លែងហើយច្រើនអ្នកឥឡូវបាបកម្មមកដល់ហើយយើងជឿថាអាជ្ញាធរមានសមត្ថកិច្ចនឹងផ្ដល់យុត្តិធម៌ជូនប្រជាពលរដ្ឋដែលរងគ្រោះដោយសារលោកខួនសវណ្ណនិងភរិយាដែលបានប្រព្រឹត្តកន្លងមកហើយខ្លួនជាឥដ ாம் ចំណៃជាមន្ត្រីរបស់រាជរដ្ឋាភិបាលលោកដាវបំផ្លាញសិលឹកឆ្នោតរបស់រាជរដ្ឋាភិបាលលោកធ្វើឲ្យប៉ះពាល់កិត្តិយសរាជរដ្ឋាភិបាលខ្ញុំជឿថាអាជ្ញាធរមានសមត្ថកិច្ចនឹងចាត់វិធានការ
yang miên bật sơ tập hiếp từ lưới chôn khá khẩu. Bà, nâng hơi chân rương rồi bỏ lô khôn sở vắn, nâng phè dê bỏ khuất mô trí nát, tục thư đặc cách đi chôn tự đo kháng sở bật cách đà miên phía đặc cách tự cho. Thà ta cua phơ tự tàm giảm bách cư khuất thì nẹ sầm rách. Bà, dương tù tuốc rồi đặc bàn đăng thá, bỏ là miên này ca khuất luôn ý cứ thà đăng thà khuất luôn mên hòi. Bà, chân chưa bỏ rốt khuất ọp ọ xa tô, nóng cả đây là thà lưu sô đập đăng thà khuất luôn ý. Bố thà bà chìa bà rốt, nè khá lạc bàn cháy lùi kê, nè khá lạc lụa cô, nè khá lạc lụa srai. Đập bây chong ai côn bàn bà rá ca nghe tới tam ở vây đại kê sân ở nhà. Bàn tay mà nực xa màn thà nè sân ở nhà nó bọc bàn chẳng tê. Bàn chẳng xôm thùm nông bố thật đó bà bà chìa bà rốt ở bà chìa thật ốc cùng chưa bệnh. Bà à ca chô gặp khăn bì xe, à ca dược lùi đầm bây mình phải lòng, à ca sẽ nó cứ cùng chưa kê cứ bọc tê. Sập khăn côn bà bà lúc bà tôi thì mình sẽ nhá bắt chắp bị bắt đục lăng tư. À nâng bàn dưỡng ai chô bà lông cọp khăn cái này nà, nìa nìa ba đã kia. Hơi bà lông chóp tư tam lắc tập hiếp rồi bà dương, tam chấm nét rồi bà dương. Công chưa kê to là tiệt bà chưa, cứ dương chanh bảo kê hỏi, tôi bây kê vô chân tay cái đó cực công chưa. Bà lực lên ta, xong nhầm hiếp sẵn ra ta, lực lên ta bà bà ô rồi bà lục, lục xây rằng ơ, xài rộn trầy, rực xài ổ bạn dụ rộn trầy à nâng bàn à chưa chạy bàn. Bà bực ra bình nô tê cứ bao gọi.